ជំរាបសួរពុកម៉ែបងប្អូនពីហាងខ្មែរប្រពំបីបាទថ្ងៃនេះគឺជាថ្ងៃទី19ខែ3ឆ្នាំ2022បាទហើយសម្រាប់ថ្ងៃនេះផ្ទាល់គឺយើងមានចូលស្តុកច្រើនជាមួយនឹងប្រភេទ iPhone 11 Pro Max បាទ memory 64 និង 256 GB បាទដោយបងប្អូនបានទស្សនានៅក្នុងវីដេអូនេះអញ្ចឹងគឺយើងមានចូលច្រើនបាទជាង 200 គ្រាប់គឺផ្ដោតទៅលើ iPhone 11 Pro Max សុទ្ធតែម្ដងដែលជាប្រភេទដែលបាន គេនៅសំណុំសិនស្អាតស្អាត Grade A បាទចាំមើលខ្ញុំលើកបង្ហាញ3 ដើមជូនពុកម៉ែបងប្អូន បាទសម្រាប់3 ដើមនេះគឺជាប្រភេទ A1 បាទស្អាតស្អាតហើយមិនត្រឹមតែប៉ុណ្ណោះជាមួយនឹងម៉ាស៊ីននេះក៏មានការធានាចេញពីហាងដល់ទៅមួយខែផងដែរ ហើយជាពិសេសសម្រាប់មួយនេះដែលគាត់នៅតាមបណ្ដាខេត្តដែលគាត់ពិបាកឡើងមកដល់ភ្នំពេញផ្ទាល់ក៏អាចទិញបានដែរតាមរយៈបាការទិញអនឡាញ បាទគឺពលនឹងមានការធានាជូនត្រឹមត្រូវបាទរយៈពេលដល់ទៅមួយខែហើយសម្រាប់អតិថិជនអ្នកដែលគាត់ខ្វះថវិកាក៏អាចទិញបានដែរជាមួយនឹងការបំលុយជាមួយនឹងហាងផ្ទាល់ នឹងរំលោះជាមួយនឹងខាងធនាគារបាទអាចកសាងងាយដាក់ព្រមាណប្រាក់ភ្លាមចំណាយពេលវេលាតិចបាទហើយជាមួយនឹងម៉ាស៊ីនគឺមានការធានាជូនត្រឹមត្រូវខ្ពស់រហូតដល់ទៅមួយខែហើយជាពិសេសសម្រាប់មួយនេះដែលគាត់ចង់បានជាមួយនឹងពណ៌បាទពណ៌មាសពណ៌សបាទពណ៌ខ្មៅក៏យើងមានបាទចង់បានជាមួយនឹងពណ៌ អាចឆៃតម្លៃនៅលើខេបសិនខាងលើបានគឺពូនដាក់តម្លៃពិសេសជូនតែម្ដងហើយសម្រាប់ម៉ាស៊ីនបាទចាំភ័យព្រួយថាទិញខ្លាចប៉ះចំមិនបានអត់ល្អទេណាគឺពូនធានាមកចាប់ជូនតែម្ដងសម្រាប់ពូម៉ែបងប្អូនដែលអត់តន់ស្គាល់ហាងខ្មែរប្រពំបីអាចមើលបានដែលមានទីតាំងនៅលើបណ្ដោយផ្លូវម៉ៅសិទុងអូសុំទោសដែលមានបណ្ដោយដែលមានទីតាំងនៅលើបណ្ដោយផ្លូវកម្ពុជាក្រោមបាទជាប់ស្តុបដេអិនតែម្ដងហើយសម្រាប់លេខទូរស័ព្ទដៃគឺពូនន